ចាសសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាតោះឡាងងារជាជំទាវភរិយាអភិបាលខេត្តរងស៊ីមសូលីកាមិនបោះបង់អាជីពពិធីការនីចាសដោយដែលដឹងស្រាប់ហើយថាពិធីការនីអ្នកនាងស៊ីមសូលីកាត្រូវមហាជនពេញចិត្តនឹងគាំទ្រតាំងពីចូលសិល្បៈដំបងដំបងរហូតមកដល់នឹងពេលនេះចាក៏នៅតែមានប្រជាប្រិយភាពដោយសារតែការតបតែងខ្លួនចាបែបសំរម្យសុភាពរៀបសារជាងនេះទៅទៀតការសម្ដែងនិងការនិយាយស្ដីរបស់តារាស្រីរូបនេះចាដូចនារីគ្រប់លក្ខចាយ៉ាងណាមិញក្រឡេកទៅមើលជីវិតឯកជនវិញចាក្រៅពីអាជីពជាពិធីការនីជាល្បីឈ្មោះមួយរូបហើយនោះចាអ្នកនាងស៊ីមសូលីកាចាក៏មានងារជាជំទាវចាលក្ខណៈដែលស្វាមីដែលជាអតីតពិធីករចាលោកអេងរិទ្ធីត្រូវបានចារិរដ្ឋភិបាលចាចាត់តាំងឲ្យបម្រើការងារក្នុងនាមជាអភិបាលខេត្តរងចានៃខេត្តស្វាយរៀងចាក្នុងនោះបើទៅបីជាយ៉ាងណាក្ដីចំពោះអ្នកនាងស៊ីមសូលីកាគឺនៅតែមិនចោលការងារជាអ្នកអចារអធិប្បាយចាក្នុងកម្មវិធីចាចាស់ទុំចាតន្ត្រីស្រុកស្រែឡើយចាម្យ៉ាងទៀតចាអាជីពសិល្បៈនេះហើយដែលធ្វើឲ្យអ្នកនាងចាល្បីល្បាញហើយអ្នកនាងតស៊ូបានចាឈ្មោះល្បីល្បាញយ៉ាងលំបាកចាតម្រាំបានជោគជ័យចានឹងរងពាក្យចចាមអារាមច្រើនចាដែលអ្នកនាងអត់ធ្មត់ម្ដងហើយម្ដងទៀតចាចាដែលតម្រាំមានថ្ងៃនេះចាដើម្បីជម្រាបកាន់តិច្បាស់នៅសូមទស្សនានៅរូបភាពទាំងអស់គ្នាចាចាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណសូមជម្រាបលា